ចង់ញ៉ាំស៊ុបឲ្យជំនួយកម្លាំងជំនួយទៅដល់សុខភាពហើយថែមទាំងចំណាយអស់លុយតិចអាចមើលនៅក្នុងវីដេអូនេះបានស៊ុបពងមាន់ងាយៗប៉ុន្តែសម្បូរទៅដោយប្រូតេអ៊ីនគ្រឿងផ្សំមកបើបានឃើញហើយគឺពិតជាវ៉ាវតែម្ដងដោយសារតែអត់មានអីច្រើនតែមានតែស្លឹកខ្ទឹមហើយនិងពងមាន់ចំនួន2ក្រាមដំបូងគេគឺយកពងមាន់យកមកកោសហើយនឹងយើងអាចកូរវឹកពងមាន់ហ្នឹងដើម្បីឲ្យវាបានបែកល្អហើយនឹងវាបានសព្វសាច់មើលទៅគឺឡើងម៉ត់រលោងស្អាតតែម្ដងស្លឹកខ្ទឹមយកទៅលាងទឹកឲ្យបានស្អាតហើយនឹងយកមកហាន់ឲ្យល្អៗដើម្បីយើងដាក់ជាមួយនឹងស៊ុបទៅវាជំនួយមានក្លិនឈ្ងុយដាក់ដាំទឹកចំនួន750មីលីលីត្ររួចបង់ដុំស៊ុបចំនួន1ដុំយើងប្រើដើម្បីជំនួយរសជាតិដោយសារតែយើងអត់មានជាប្រភេទសាច់អីនៅក្នុងហ្នឹងទេអញ្ចឹងយើងដាក់ទៅវាធ្វើឲ្យមានរសជាតិឆ្ងាញ់ពេលដុំស៊ុបបានរលាយចូលទៅក្នុងទឹកបានល្អហើយគឺយើងដាក់គ្រឿងផ្សំចូលដែលមានដូចជាស្ករម្សៅស៊ុបមាន់ហើយនិងទឹកត្រីយើងដាក់ទៅមួយមុខបន្តិចទេដោយសារតែយើងអត់ត្រូវការរសជាតិរៀងដិតប្រហែលទេចានៅពេលដែលទឹកពុះល្អបែបនេះគឺយកពងមាន់ដែលយើងបានកូរវឹកមិញហ្នឹងគឺយកមកដាក់នៅក្នុងកន្ត្រងហើយនឹងយើងដាក់រយពងមាន់ហ្នឹងទៅក្នុងទឹកដើម្បីឲ្យវាឃើញជារាងសរសៃស្អាតតែកាលណាយើងចាក់ចូលឈូហ្មងវាអាចឃើញមានរាងដុំខ្លះអញ្ចឹងទៅវាអត់សូវស្អាតនៅពេលដែលស៊ុបរបស់យើងគឺឡើងពុះហើយគឺអាចយកវែកមកកូរបំបែកពងមាន់បន្តិចទៅពីព្រោះអីពេលខ្លះវាអាចមានជាប់ដុំបន្តិចដែរនៅពេលដែលយើងកូរបំបែកអញ្ចឹងបានរួចរាល់ហើយគឺឃើញថាចាប់ដើមតំណងហើយអញ្ចឹងគឺយើងនឹងត្រូវទៅលាយម្សៅពោតដែលនៅក្នុងហ្នឹងគឺខ្ញុំប្រើម្សៅពោត1ស្លាបព្រាបាយហើយដាក់ទឹកចូលទៅចំនួន4-5ស្លាបព្រាបាយទៅយើងកូរវាទៅហើយនឹងយើងនឹងត្រូវយកទៅចាក់ចូលទៅក្នុងស៊ុបដើម្បីឲ្យទឹកស៊ុបរបស់យើងគឺវាមានសភាពរាងខាប់បន្តិចមើលទៅគឺទំនងមែនទែនដូចស៊ុបក្តាមដែលគេលក់អញ្ចឹងណាចាហើយបើសិនបើយើងអត់មានជាម្សៅពោតទេគឺអាចប្រើជាម្សៅឆាបាននៅពេលដែលចាក់កូរហើយគឺវាចាប់ដើមឡើងខាប់បែបនេះមើលទៅគឺវាទំនងខ្លាំងណាចាអញ្ចឹងនៅពេលដែលបានពុះល្អបន្ថែមទៅជាមួយនឹងស្លឹកខ្ទឹមរោយបន្តិចរួចដាក់ម្រេច1ស្លាបព្រាកាហ្វេមកដើម្បីឲ្យវាកាន់តែមានរសជាតិឆ្ងាញ់តែប៉ុណ្្នឹងហើយគឺយើងអាចកូរគ្រឿងច្បល់ចូលគ្នាមកឲ្យវាបានរាងសព្វបន្តិចតំណងមែនតែនហើយសម្រាប់ស៊ុបនេះផងដែរគឺញ៉ាំទៅជំនួយកម្លាំងហើយមានរសជាតិឆ្ងាញ់ខ្ញុំនិយាយមែនក្មេងៗគឺដឹងតែពេញចិត្តហ្មងដោយសារតែគាត់អត់ចាំបាច់ពិបាកនៅក្នុងការតាពីទេដាក់ទៅហត់យកសម្រាប់ស៊ុបពងមាន់នេះផងដែរគឺវាកាន់តែមានរសជាតិឆ្ងាញ់នៅពេលដែលយើងញ៉ាំពេលក្តៅយើងកុំទុកឲ្យត្រជាក់ទុកឲ្យត្រជាក់វាអត់សូវឆ្ងាញ់ហ្មងទេប៉ុន្តែពេលហត់ពេលក្តៅអញ្ចឹងទៅគឺថាមានកម្លាំងបាច់ញើសខ្ចាយហ្មងអញ្ចឹងមិនថាពេលខ្លះមុខម្ហូបបើយើងឆ្នៃតែបន្តិចមកគឺវានឹងកាន់តែមានតម្លៃជាងមុនបើយើងគ្រាន់តែយកពងមាន់ទៅស្ងោរ2គ្រាប់គឺញ៉ាំទៅធម្មតាហើយជួនណាអាចតលាន់ថែមទៀតផង